mai xì miệt nè ui quậy kia thế đẹp mai đó ba tập bò mày ma ba tập bò mày bùng thông à bùng thông bùng thông bùng thông ba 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 thôi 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 quay ra thôi bây giờ ô bùng thông mày bồi bè à la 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 ខ្ញុំតែព្រៃលេងបងឈប់ស្តុកមិញគេស្នៃឲ្យដែរគេថាខូចប៉ាថាខ្ញុំតែព្រៃលេងខ្ញុំស្រឡាញ់មកសិនណូវ៉ាអេទីបាញ់យកវាអានតែបាញ់អត់ទេហួតវត្តឯងងួបាន300ឆ្នាំហ្មងអានេះគេដល់មានណោះអាចុយបាទត្រូវទៀតចុយអ្នកលើកបានដូរមុខហើយចុយសំអ្នកបដាល់ហ្នឹងសំនេះអ្នកបដាល់ពុកម៉ែបងមិនមែនអ្នកលើកបាននេះហ៎ហើយបើមួយនោះម៉ែសំជាអ្នកលួចចេកឆឹងអាចេកឆឹងអូយេយេ I want to say nothing that all that one ណាណាឲ្យលើកអាចង់ចោលរ៉ាចុះទៅហ៎អានឯងដាក់ចោលឲ្យលើកឲ្យដាក់ចោលធ្វើអីញ៉ាំទៅសៀមរៀបត្រូវឲ្យតាលើកទៅអាអូន I love you បាទអូអត់តែបាញ់ប្រេងម្ដៅមកហ៎ហើយឯងតណាបាយថាញ់តណាវិញអត់ណា